ចាសសួស្តីបងប្អូននៅថ្នាក់ទី6ថ្ងៃនេះគឺជួបជាមួយវីដេអូរបស់អ្នកគ្រូបន្តទៀតដែលយើងសិក្សាជាមួយគ្នានៅមុខវិជ្ជាវិទ្យាសាស្ត្រនៅក្នុងជំពូកទី3គឺនិយាយអំពីមនុស្សនិងជំងឺនៅក្នុងមេរៀនទី9គឺយើងសិក្សាអំពីសុខភាពបន្តពូជចាអញ្ចឹងកាលពីវីដេអូមុនយើងបានតាក់ទងរៀនជាមួយគ្នាអំពីជំងឺកាមរោគចានៅក្នុងថ្ងៃនេះគឺយើងតាក់ទងជាមួយនឹងការប្រឈមនឹងជំងឺអេដបងប្អូនស្គាល់ជំងឺអេដអត់ចាអញ្ចឹងបងប្អូនមួយចំនួនប្រកាសជាស្គាល់ហើយជំងឺអេដចាអញ្ចឹងនៅក្នុងថ្ងៃនេះយើងមកសិក្សាជាមួយគ្នាតាក់ទងជាមួយនឹងជំងឺអេដអញ្ចឹងជំងឺអេដគឺវាមានរោគសញ្ញាខុសប្លែកពីគ្នានៅក្នុងការកើតជំងឺនឹងចាអញ្ចឹងជំងឺអេដគឺមានរោគសញ្ញាដូចជាទី1គឺគ្រុនក្តៅនិងបែកញើសនៅពេលយប់ចាអញ្ចឹងគ្រុនក្តៅនិងបែកញើសនៅពេលយប់ទី2គឺស្រកទម្ងន់ចាទី2ចាប់ផ្ដើមស្រកទម្ងន់ហើយនឹងទី3គឺរាករំរាយចាអញ្ចឹងរាករំរាយចំណែកឯទី4គឺអស់កម្លាំងចាទី4គឺអស់កម្លាំងចំណែកឯទី5រមាស់នៅលើស្បែកនិងមានផ្សិតនៅបំពង់កចាអញ្ចឹងចាប់ផ្ដើមមានការរមាស់លើស្បែកហើយនឹងមានផ្សិតនៅក្នុងបំពង់កចាមួយទៀតមានរោគសញ្ញាជាច្រើនទៀតតាមជំចាមានន័យថាជំងឺឱកាសនិយមមានន័យថានៅពេលស្របពេលដែលមានជំងឺអេដស្រាប់តែចាជំងឺឱកាសនិយមនឹងមានជំងឺប្រភេទល្បែងជំងឺសើស្បែកជំងឺកូនកណ្ដោជំងឺផ្សិតក្នុងមាត់ទៅវាយលុកធ្វើឲ្យជំងឺនឹងកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅបង្កើតបានទៅជាគេចាគេហៅថាជំងឺឱកាសនិយមអាចធ្វើឲ្យគាត់ទ្រុឌទ្រោមបានចាឬមួយក៏អាចធ្វើឲ្យគាត់អាចស្លាប់បានផងដែរដោយសារតែជំងឺឱកាសនិយមនឹងមានន័យថាវាឆ្លៀតពេលនឹងមានជំងឺផ្សេងទៀតឱកាសនិយមអាចជំងឺផ្សេងទៀតវាឆ្លៀតពេលម្លងពេលដែលមានជំងឺអេតហើយឆ្លៀតពេលដែលមានជំងឺឱកាសនិយមដូចជាប្រភេទល្បែងចាជំងឺកូនកណ្ដុរនឹងទៅទៀតចាអញ្ចឹងឥឡូវយើងមកតាក់ទងជាមួយនឹងមើលវីដេអូសិនតែមុននឹងមើលវីដេអូអ្នកគ្រូចង់ប្រាប់បងប្អូនមើលវីដេអូហើយបងប្អូនត្រូវមើលសំណួរសិនទី1តើជំងឺអេតឆ្លងតាមរយៈអ្វីរោគឲ្យបាន3ដោយម្ដេចដែលហៅថាមេរោគអេតចាតើយើងត្រូវធ្វើដោយម្ដេចតើកំណត់បានថាមនុស្សណាម្នាក់មានឬគ្មានផ្ទុកមេរោគអេតចាអញ្ចឹងបងប្អូនម្ដងទៀតអ្នកគ្រូប្រាប់បងត្រូវមើលសំណួរហើយបងមើលវីដេអូហើយបងត្រូវកត់ចំណាំថាអ្នកគ្រូឲ្យយើងធ្វើអីតើជំងឺអេតឆ្លងតាមរយៈអ្វីខ្លះរោគឲ្យបាន3ដោយម្ដេចដែលហៅថាមេរោគអេតតើយើងត្រូវធ្វើដោយម្ដេចទៅកំណត់បានថាមនុស្សណាម្នាក់មានឬគ្មានផ្ទុកមេរោគអេតចាអញ្ចឹងយើងទៅមើលវីដេអូទាំងអស់គ្នាពីតាមដែលសុខភាពដើម្បីស្រាក់សួរព័ត៌មានអំពីការធ្វើតេស្តឈាមរោគមេរោគអេតកំពុងធ្វើដំណើរតាមផ្លូវក៏ជួបរឹកនិងសខនសុស្ដីរឹកសខនទៅណាមកណាដែរអូខ្ញុំនឹងទៅមណ្ឌលសុខភាពអេអេគាត់ជួយគ្នាមែនខ្ញុំនឹងលេខាក៏មានការទៅមណ្ឌលសុខភាពដែរមកតែជួយគេបានទៅមណ្ឌលសុខភាពអត់ទេខ្ញុំទៅសួរព័ត៌មានពីការធ្វើតេស្តឈាមរោគមេរោគអេតឲ្យមកប្រុសខ្ញុំតាហើយចុះខ្លួនឯងទៅធ្វើអីដែរខ្ញុំមែនខ្ញុំចង់ដឹងពីការព្យាបាលជំងឺកាមរោគនិងជំងឺអេតគាត់ចង់ដឹងទេមែនដើម្បីព្យាបាលខ្លួនឯងណាអូបានដឹងហើយទៅក្នុងចិត្តទៅក៏ថាចោលមកក្រោយចឹងមើលមកក៏ជជែកគ្នាខាតពេលរួមដំណើរជាមួយគ្នាតែម្ដងទៅពួកគេទាំងអស់គ្នាបានទៅដល់មណ្ឌលសុខភាពហើយក៏សូមជួយពិភាក្សាជាមួយអ្នកគ្រូពេទ្យបុប្ផាហេហើយថ្ងៃនេះមកជុំគ្នាល្អមែនមានការខ្លះបងប្អូនខ្ញុំសូមសួរមួយអ្នកគ្រូចាសួរគេអ្នកគ្រូថាជំងឺកាមរោគទៅព្យាបាលយ៉ាងម៉េចដែរអ្នកគ្រូអូអ្នកជំងឺកាមរោគចាំបាច់ត្រូវទៅព្យាបាលនៅមន្ទីរពេទ្យបង្អែកឬមណ្ឌលសុខភាពហើយត្រូវព្យាបាលទាំងគូនឹងត្រូវទៅពិនិត្យឈាមរោគមេរោគអេតដែលជាមេរោគមួយក្នុងចំណោមមេរោគផ្សេងៗឆ្លងតាមជំងឺកាមរោគខ្ញុំធ្លាប់លឺចាស់និយាយថាបើជារោគស្វាយដាំថ្នាំខ្មែរផឹកតែ2ឆ្នាំទៅប្រកាសជាសះស្បើយហើយមិនបាច់ចាំទៅពេទ្យទេមែនទេមីងម្នាក់នៅចិត្តខ្ញុំឆ្លងកាមរោគពីប្តីឈឺធ្លាក់សយ៉ាងខ្លាំងហើយក្រោយមកគាត់ធ្ងន់ទៅជាឈឺមហារីកមាត់ស្បូនព
ួយបារម្ភមែនចុះប្រៃគាត់វិញយ៉ាងម៉េចដែរណាអូជំងឺកាមរោគរបស់គាត់ខ້ອຍមកលើថាមានផ្ទុកមួយលោកអេតនេះដែលសាស្ត្រតែគាត់បានទៅព្យាបាលត្រឹមត្រូវតាំងពីដំបូងហ្នឹងហើយលើបងប្អូនរឿងបតែនិយាយនេះគឺជាករណីជាក់ស្ដែងមួយដូច្នេះចាំបាច់ណាស់អ្នកជំងឺកាមរោគត្រូវទៅព្យាបាលនៅមន្ទីរពេទ្យហើយត្រូវទៅពិនិត្យឈាមរោគមួយលោកអេតដោយមិនអាចខកខានបានឡើយចុះមកការពិនិត្យឈាមនោះស្រាប់តែចេញលទ្ធផលវិជ្ជមានតើមិនធ្វើឲ្យអ្នកជំងឺស្លុតហើយមានប្រតិកម្មផ្លូវចិត្តយ៉ាងណាទេអ្នកគ្រូចំណុចនេះបងប្អូនត្រូវដឹងថាការពិនិត្យឈាមឬហៅថាការទៅឈាមរោគមួយលោកអេតគឺនឹងមានការផ្ដល់ប្រសាទនៅពេលមុននិងក្រោយនិងរក្សាការសម្ងាត់នេះជាផ្នែកមួយដ៏មានសារៈសំខាន់ណាស់ដើម្បីឲ្យពួកគេទទួលបានព័ត៌មាននិងចំណេះដឹងអំពីមេរោគអេតជំងឺអេតនិងជំងឺកាមរោគជាដើមធ្វើដូចនេះពួកគេនឹងមានការត្រៀមចិត្តមុនចំពោះលទ្ធផលទោះបីជាអវិជ្ជមានឬក៏វិជ្ជមានក៏ដោយណែម្យ៉ាងទៀតប្រសិនការធ្វើតែឈាមនោះទទួលលទ្ធផលវិជ្ជមានគឺមានផ្ទុកមេរោគអេតក្នុងខ្លួនពេលនោះពួកគេនឹងទទួលបានការផ្ដល់ប្រឹក្សាអំពីថ្នាំព្យាបាលដែលអាចជួយការពារសមត្ថភាពរបស់រាងកាយដើម្បីការពារខ្លួនឯងបានព្រមទាំងការថែទាំខ្លួនឲ្យជាផុតពីជំងឺអកញ្ញុំថែទាំខ្លួនឲ្យមានសុខភាពមាំមួនដើម្បីរស់នៅជាមួយមេរោគអេតដោយការពារខ្លួនក៏ឲ្យឆាប់វិវត្តទៅជាអ្នកជំងឺអេតអ្នកគ្រូញឹកតែឆ្ងល់ដែលហៅថាអ្នកផ្ទុកមេរោគអេតនិងអ្នកជំងឺអេតហ្នឹងតើខុសគ្នាយ៉ាងម៉េចទៅអ្នកគ្រូមុនមកអបអបអបថាដឹងថាអ្វីទៅដែលហៅថាមេរោគអេតមេរោគអេតគឺជាមេរោគមួយដែលរស់នៅក្នុងវត្ថុរាងនៃរាងកាយដូចជាឈាមទឹកកាមទឹករំអិលរាងនេះនិងទឹកដមម្ដាយហើយមេរោគអេតនេះគឺជាមេរោគមួយដែលធ្វើការវាយលុកទៅលើប្រព័ន្ធរាងកាយរបស់មនុស្សក្នុងការការពារខ្លួនពីជំងឺផ្សេងផ្សេងទៀតអាចចុះខ្សោយមេរោគនេះអាចរស់នៅក្នុងរាងកាយរបស់មនុស្សរយៈពេលពី5ទៅ10ឆ្នាំឬក៏ច្រើនជាងនេះណែនៅក្នុងដំណាក់កាលនេះមនុស្សដែលផ្ទុកមេរោគអេតមើលទៅមានអារម្មណ៍ថាសុខភាពល្អធម្មតាឯងប៉ុន្តែក្នុងអំឡុងពេលនេះមេរោគអេតក្នុងខ្លួនគេក៏អាចចម្លងទៅអ្នកផ្សេងទៀតបានដែរអូត្រូវចាំថាអ្នកផ្ទុកមេរោគអេតគឺគ្រាន់តែផ្ទុកមេរោគដែលមិនទាន់វិវត្តទៅជាអ្នកជំងឺអេតទេដែលឡែកជំងឺអេតគឺជាស្ថានភាពនៃលទ្ធផលបានមកពីមេរោគអេតដែលបានមកផ្លែបំផ្លាញប្រព័ន្ធការពាររាងកាយយ៉ាងធ្ងន់ធ្ងររួចទៅហើយធ្វើឲ្យរាងកាយមិនអាចប្រយុទ្ធទៅនឹងមេរោគឆ្លងផ្សេងផ្សេងពេលនោះអ្នកជំងឺក៏ធ្លាក់ខ្លួនឈឺដោយមានចែងជារោគសញ្ញានិងជំងឺឆ្លងច្រើនប្រភេទទៀតជំងឺអេតមិនអាចព្យាបាលជាសះស្បើយបាននេះប៉ុន្តែគេអាចរស់នៅបានយូរប្រសិនទទួលបានសេវាព្យាបាលល្អនិងថែទាំខ្លួនបានល្អតាមការណែនាំរបស់គ្រូពេទ្យអ្នកគ្រូចា៎និយាយអញ្ចឹងការរស់នៅជាមួយមេរោគអេតតើពិបាកមិនទេអ្នកគ្រូអូរ៉ាអូត្រូវដឹងថាអ្នកទុកមេរោគអេតក៏ដូចជាអ្នកជំងឺអេតគឺមានសិទ្ធិទទួលសេវាព្យាបាលជំងឺសេវាផ្ដល់ប្រឹក្សាសេវាថែទាំសុខភាពនិងការគាំទ្រពីសង្គមដោយមិនត្រូវធ្វើការលើកអានចំពោះពួកគេឡើយអូដឹងទេការធ្វើដូចនេះគឺដើម្បីធានាឲ្យពួកគេអាចបន្តរក្សាជីវិតធម្មតាមានសុខភាពល្អរួមបញ្ចូលទាំងការទំនាក់ទំនងផ្លូវភេទដែលមានសុខភាពនិងការចូលរួមដោយស្ម័គ្រចិត្តក្នុងការងារសង្គមទៀតផងនេះរួមសេចក្តីមកវិញគឺតម្រូវឲ្យមានការគាំទ្រផ្នែកសង្គមសុខភាពអ្នកការយកចិត្តទុកដាក់ចំពោះសិទ្ធិរបស់អ្នកទុកមេរោគអេតនិងអ្នកជំងឺអេតអ្នកគ្រូប្រសិនបើពួកម្ដាយជាអ្នកជំងឺកាមរោគរួចមានទុកមេរោគអេតហើយមានកូនណាតើទីរឿងនោះអាចឆ្លងមេរោគអេតដែរអ្នកគ្រូអូខ្ញុំសូមឆ្លើយជំនួសអ្នកគ្រូទៅចុះគឺជំងឺកាមរោគនិងមេរោគអេតអាចចម្លងពីម្ដាយទៅទីរោគក្នុងអំឡុងពេលមានផ្ទៃពោះពេលសម្រាលឬពេលបំរើដល់កូនព្រោះអីនៅចិត្តផ្ទះខ្ញុំមានគ្រួសារមួយប្តីបានចម្លងជំងឺកាមរោគនិងមេរោគអេតទៅប្រពន្ធហើយពួកគេមានកូនបន្ទាប់មកទារកនោះក៏បានទៅទទួលការព្យាបាលមេរោគអេតដែលឆ្លងពីម្តាយតើគេអាចបង្ការឬព្យាបាលទារកឆ្លងមេរោគអេតពីម្តាយយ៉ាងម៉េចទៅអ្នកគ្រូថ្វីបើជំងឺកាមរោគនិងមេរោគអេតអាចឆ្លងពីម្តាយទៅកូនក៏ពិតមែនតើយើងអាចបង្ការវាបានគឺស្ត្រីជាម្តាយត្រូវទៅមណ្ឌលសុខភាពដើម្បីពិនិត្យទេពោះនិងទទួលសេវាថែទាំជ្រៀងរាល់ខែជាពិសេសនៅអំឡុងពេលមានផ្ទៃពោះអំឡុងពេលសម្រាលនិងបន្ទាប់ពីសម្រាលជាដើមនេះមកដល់ចំណុចនេះបងប្អូនត្រូវចាំថាមេរោគអេតអាចឆ្លងទៅបានប្រសិនបើឈាមទឹកកាមឬទឹករំអិលយូនីរបស់អ្នកដែលមានផ្ទុកមេរោគអេតបានឆ្លងចូលទៅក្នុងខ្លួនរបស់មនុស្សម្នាក់ទៀតការចម្លងមេរោគអេតនេះគឺអាចចូលតាមរយៈស្នាមរបួសស្បែកតាមសេរ៉ាចាក់ថ្នាំមជ្ឈុលនិងវត្ថុមុតស្រួចផ្សេងៗទៀតដូច្នេះបងប្អូនកុំភ័ន្តច្រឡំ
មេរោគអេដស៍មិនអាចឆ្លងតាមរយៈមុខខាំទឹកនោមឬទឹកមាត់បានទេអ្នកសរុបមកវិញចំណុចសំខាន់ដែលអ្នកគ្រូចាំបញ្ជាក់ឲ្យបងប្អូនចូលនោះគឺថាចំពោះយុវវ័យដែលឆាប់ប្រឡូកក្នុងការរំភើបមុនរៀបការគួរតែទៅធ្វើតេស្តឈាមរកមេរោគអេដស៍ដោយការស្ម័គ្រចិត្តដែលនេះជាមេរោគមួយងាយចម្លងពីជំងឺកាមរោគនិយាយតាមត្រង់អ្នកគ្រូខ្ញុំដូចជាភ័យមិនហ៊ានទេអ្នកគ្រូអើការពិតមើលទាំងអស់គ្នាខ្ញុំធ្លាប់តែធ្វើតេស្តឈាមរកមេរោគអេដស៍ដោយស្ម័គ្រចិត្តម្ដងហើយនៅកន្លែងដែលផ្ដល់ប្រឹក្សាធ្វើតេស្តឈាមដោយស្ម័គ្រចិត្តដែលមានការអនុញ្ញាតពីក្រសួងសុខាភិបាលនៅមុននឹងក្រោយធ្វើតេស្តឈាមគឺមានការផ្ដល់ប្រឹក្សានិងវិសាការសម្ងាត់ហេតុនេះធ្វើឲ្យខ្ញុំមានអារម្មណ៍ស្ងប់មិនភ័យមិនស្លន់ឡើយតើការធ្វើតេស្តឈាមនេះមានផលប្រយោជន៍អីខ្លះទៅអ្នកគ្រូផលប្រយោជន៍នៃការធ្វើតេស្តឈាមមានច្រើនណាស់តែកត្តាសំខាន់គឺបង្ការការចម្លងមេរោគអេដស៍ពីអ្នកផ្ទុកទៅអ្នកដែលគ្មានផ្ទុកមេរោគអេដស៍ហើយអ្នកផ្ទុកនឹងទទួលបានសេវាព្យាបាលនិងថែទាំពីដំបូងដោយអ្នកគ្រូបាននិយាយប្រាប់ពីខាងដើមអញ្ចឹងណាអ្នកគ្រូពីមុនខ្ញុំតែងតែគិតថាយុវវ័យគួរប្រឡងក្នុងការរំភើបដើម្បីជាបទពិសោធន៍បំពេញរៀបការតែការប្រព្រឹត្តនោះគឺមិនបានគិតដល់សមត្ថភាពនៃការរំភើបតរទេសោះប៉ុន្តែតាមរយៈការជជែកគ្នានេះធ្វើឲ្យខ្ញុំផ្លាស់ប្ដូរគំនិតហើយខ្ញុំនឹងប្រើស្រោមអនាម័យឲ្យបានត្រឹមត្រូវដើម្បីការពារខ្លួនពីការប្រឈមនឹងជំងឺកាមរោគនិងអេដតែតាមខ្ញុំដឹងមិនយុវវ័យយើងខ្លះអត់ហ៊ានទៅទិញស្រោមអនាម័យទេព្រោះខ្លាចគេដូចរត់នេះអញ្ចឹងអូបងសខនតែគេខ្ញុំក៏បានចំណោមហ្នឹងតានេះណែយុវវ័យយើងមិនគួរគិតរឿងអៀនខ្មាស់ជាសុខភាពសុខភាពខ្លួននោះទេស្រាមអនាម័យមានលក់ច្រើនកន្លែងណាមែនហើយមានលក់នៅសុខស្ថាននៅ clinic នៅតុកតូចតូចតាមដងផ្លូវនៅតាមផ្ទះសំណាក់ដែលជាកន្លែងងាយស្រួលទិញស្ងាត់ស្ងាត់ចុះយើងស្រីស្រីអាចទិញស្រាមអនាម័យបានដែរមិនគិតថាមិនបានចុះធ្លាប់ឃើញមានស្រីស្រីយើងខ្លះបានទិញស្រាមអនាម័យទុកជាប់តាមខ្លួនគឺពួកគេត្រៀមការពារខ្លួនជាស្រេចនឹងណាការពារប្រសាជាព្យាបាលអញ្ចឹងបងប្អូនគួរតែមានស្រោមអនាម័យនៅពេលនោះភេទណាដើម្បីការពារពីជំងឺឆ្លងផ្សេងៗដូចជាការរោគជាដើមហើយកុំភ្លេចត្រូវស្មោះត្រង់ជាមួយគូស្នេហ៍មួយនឹងមួយនេះជាចំណុចសំខាន់សំខាន់គួរចងចាំដើម្បីអនាគតយុវវ័យយើងក្នុងការការពារនិងថែទាំសុខភាពបន្តពូជតែឯងកុំភ្លេចណាខ្ញុំត្រូវព្យាបាលឲ្យបានត្រឹមត្រូវដើម្បីសុខភាពល្អអនាគតបងប្អូនរុងរឿងចាយ៉ាងម៉េចហើយបន្ទាប់ពីយើងបានមើលវីដេអូតាក់ទងជាមួយនឹងរឿងអំបញ្ញមិញចាអញ្ចឹងរឿងអំបញ្ញមិញគឺយើងនិយាយអំពីជំងឺអេដស៍មែនទេចាអញ្ចឹងអ្នកគ្រូសំនួរដែលអ្នកគ្រូនៅចាំឲ្យបងប្អូនធ្វើនោះទី1តើជំងឺអេដស៍ឆ្លងតាមរយៈអ្វីខ្លះរកឲ្យបាន3ដោយម្ដេចដែលហៅថាមេរោគអេដស៍តើយើងត្រូវធ្វើដោយម្ដេចទៅកំណត់បានថាមនុស្សណាម្នាក់មានឬគ្មានមេរោគຕົកមេរោគអេដស៍ចាអញ្ចឹងមិញនៅក្នុងរឿងគេបានបកស្រាយឲ្យបងប្អូនមើលហើយថាអ្នកຕົកមិនទៅគេហៅថាមេរោគអេដស៍មិនទៅគេហៅថាអ្នកຕົកមេរោគអេដស៍មែនទេចាអញ្ចឹងបងប្អូនធ្វើសំណួរនឹកមើលនៅមេរៀនហើយក្នុងរឿងនឹងហើយបងធ្វើសំណួរឲ្យអ្នកគ្រូបួត3ហ្នឹងគឺផ្ញើមកឲ្យអ្នកគ្រូមកដើម្បីអ្នកគ្រូបានឃើញថាបងយកចិត្តទុកដាក់នៅក្នុងការពីនិតតាមដានសាច់រឿងរបស់យើងអញ្ចឹងថ្ងៃនេះគឺអ្នកគ្រូមានប៉ុណ្ណឹងសម្រាប់ឲ្យរៀនទាំងអស់គ្នាអរគុណច្រើន